រម្មណ៍មិនមែនត្រឹមតែគិតយល់ទេគឺទទួលអារម្មណ៍ថាព្រួយបារម្ភព្រួយបារម្ភខ្វល់ខ្វាយកត្តាទាំងអស់នឹងឯងដែលធ្វើឲ្យអាត្មានិយាយប្រឆាំងជាមួយនឹងអ្នកដែលទេសនាឲ្យមនុស្សទាំងឡាយកើតអញឲ្យមនុស្សលេងខ្វល់ពីអ្នកដតីធ្វើម៉េចឲ្យតែបានមកខ្លួនឯងពេលដែលឮគេនិយាយអញ្ចឹងចេះតែមានអារម្មណ៍ថាអ្នកឯងអាចនិយាយក្នុងចំនួនហ្នឹងបានដែលសភាវៈល្អមិនទាន់បានកាន់ការងារស្រុកទេសពេញលេញតែទៅមុខឲ្យតែនិយាយពាក្យនេះមួយម៉ាត់ហែងរកពេទ្យថ្មិញហើយបើមិនបាក់ថ្មិញទេធ្លាក់ទៅលើក្រែហ្មងឲ្យតែនិយាយញោមអើយបានអានិសង្សណាស់សាធុអញ្ចឹងបានបុណ្យអញ្ចេះបានបុណ្យអញ្ចោះឲ្យតែក្នុងលក្ខណៈគ្រូក៏ដោយធម្មេចាក៏ដោយឲ្យតែក្នុងលក្ខណៈបដោះអញហែងត្រៀមពេទ្យថ្មិញហើយបើមិនបាក់ថ្មិញទេធ្លាក់ទៅលើក្រែហ្មងព្រោះអកតាទាំងអស់ហ្នឹងបងប្អូនវាធ្វើឲ្យផ្ទះដែលយើងអាចត្រូវសង្គ្រោះបានសោះវាត្រូវជាផ្ទះហ្នឹងអន្តរាយកត្តាអន្តរាយខាងក្រៅបងប្អូនมันអាចធ្វើឲ្យផ្ទះហ្នឹងអន្តរាយក្រៅពីអាអ្នកនៅក្នុងផ្ទះហ្នឹងវាអត់ខ្វល់ពីផ្ទះខ្លួនឯងសោះនេះអញ្ចឹងដែលធ្វើអាត្មាឲ្យទៅលើពាក្យថាយើងកុំខ្វល់នយោបាយយើងកុំខ្វល់ពីសង្គមហ្នឹងអ្នកនយោបាយទុកឲ្យគេធ្វើទៅយើងអ្នកធរអ្នកអាមីអាគិតតែពីធរអាមីអាហ្នឹងទៅមិនបាច់ខ្វល់នយោបាយអីទេឬពាក្យហ្នឹងបងប្អូនស្គិញតាំងពីក្នុងពោះធ្លាយដល់មាត់បាននិយាយអត់សំណោះហ្នឹងណា។